អ្នកជំនាញជាទីគោរពសូមញាក់មកទទួលជ្រាបព័ត៌មានពាក់ព័ន្ធនឹងកូវីដ19នៅអង់គ្លេសវិញម្ដងដោយនៅថ្ងៃព្រហស្បតិ៍សប្តាហ៍នេះអញ្ញាធសុខាពិបាចក្រភពអង់គ្លេសបានរៀបការពិវតមាននៃវិរុសបម្លែងខ្លួនថ្មីដែលត្រូវបានរកឃើញដំបូងនៅក្នុងប្រទេសថៃប៉ុន្តែការរកឃើញខាងលើនេះគឺនៅក្នុងចំណោមអ្នកដំណើរមកពីប្រទេសអេស៊ីប អាញាធរសុខាភិបាលនៃចក្រភពអង់គ្លេសបានរាយការណ៍ពីវីរុសកូវីដ -19 បំផ្លាញថ្មីដែលរកឃើញដំបូងនៅឯប្រទេសថៃប៉ុន្តែក្នុងចំណោមអ្នកធ្វើដំណើរមកពីប្រទេសអាស៊ីនេះបតាមការចេញផ្សាយដោយសារព័ត៌មាន Bangkok Post នៅថ្ងៃសុក្រទី28ខែឧសភាឆ្នាំ2021ការពីថ្ងៃប្រហស្សបដានេះអាញាធរសុខាភិបាលអង់គ្លេសបានប្រកាសថាវីរុសបំផ្លាញថ្មីខាងលើដែលមានឈ្មោះសម្គាល់ថា C363 ចំនួនសរុប109ករណីត្រូវបានរកឃើញ អង់គ្លេសភ្លាមៗនោះប្រព័ន្ធផ្សព្វផ្សាយអង់គ្លេសបានចុះផ្សាយប្រុងប្រៀបដោយហៅវេថារិរុបបំផ្លាញថ្មីថៃយ៉ាងណាមិញខាងអាញាធរនៅប្រទេសថៃក៏បានចារាចោលយ៉ាងរហ័សដែរថាវាពុំត្រឹមត្រូវនោះឡើយយោងតាមសេចក្តីរាយការណ៍របស់អាញាធរសុខាភិបាលអង់គ្លេសវេរុបបំផ្លាញថ្មី C363 ត្រូវបានរកឃើញដំបងបំផុតនៅក្នុងប្រទេសថៃមែនប៉ុន្តែក្នុងចំណោមអ្នកដែលធ្វើដំណើរមកពីប្រទេសអេស្ប៉ាញបច្ចុប្បន្នមិនទាន់មានព័ត៌តាងថាតើវេរុបបំផ្លាញថ្មីនេះអាចកាយសាហាវជាងងាយឆ្លង ជាងឬប៉ះពាល់ប្រសិទ្ធភាពរបស់វ៉ាក់សាំងឬក៏យ៉ាងណានោះទេដូច្នេះហើយគូកែនឹងបន្តស៊ើបកេតនឹងធ្វើតេស្តបន្ថែមទៅលើវីរុសបំផ្លាញថ្មីនេះទៀតក៏បញ្ជាក់ផងដែរថាឆ្លោយតອບចំពោះការដាក់ឈ្មោះវីរុសបំផ្លាញថ្មីថៃដោយប្រពន្ធផ្សព្វផ្សាយអង់គ្លេសអញ្ញាធិសុខាភិបាលថៃបានលើកឡើងថាខ្លួនកំពុងតាមដានលើសិក្កដីរាជការអំពីវីរុសបំផ្លាញថ្មីនេះហើយចំទាស់ដាច់ខាតចំពោះការប្រើឈ្មោះវីរុសបំផ្លាញថ្មីថៃបើតាមអញ្ញាធិថៃការពិនិត្យមើលជាឋមបានបង្ហាញថា ប្រទេសថៃតាមរយៈអ្នកដំណើរមកពី ACOP ដែលបានធ្វើចត្តាលេខស័ក្តិភ្លាមៗក្រោយពេលមកដល់ហេតុនេះហើយប្រភពដើមវាគឺនៅ ACOP NATO ដូច្នេះវាមិនគួរហៅថាវិរុសបំផ្លាញថ្មីថៃនោះឡើយគឺគួរតែហៅថាវិរុសបំផ្លាញថ្មី ACOP កម្មវិធីនេះឧបត្ថម្ភដោយធនធាន ASRIDA QR code ដែលមាននៅក្នុង ASRIDA mobile លោកអ្នកអាចបាកភ្លាមស្កេនភ្លាមទូទាត់បានភ្លាមអាចបញ្ការការឆ្លងជំងឺ COVID-19